យើងផ្ដើមព័ត៌មានអន្តរជាតិអំពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់តាមរយៈរដ្ឋមន្ត្រីការបរទេសនៅថ្ងៃសៅរ៍ម្សិលមិញអ៊ីរ៉ង់បានគំរាមថានឹងចម្រើនធាតុអ៊ុយរ៉ានីញូមយ៉ាងស្វាហាប់ប្រសិនជាអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីនុយក្លេអ៊ែរអ៊ីរ៉ង់មានប្រសាសន៍ប្រាប់អ្នកកាសែតនៅទីក្រុងញូវយ៉កប្រមុខការបរទេសអ៊ីរ៉ង់លោក Javad Zarif បានបន្ថែមថាអ៊ីរ៉ង់មិនចង់មានអាវុធនុយក្លេអ៊ែរទេប៉ុន្តែបើសិនលោកប្រធាននាយកប្រដ័យ Donald Trump ដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដោយការគំរាមមែននោះអ៊ីរ៉ង់នឹងឆ្លើយតបទៅវិញជាមួយនឹងវិធានការផលិតចម្រើនធាតុអ៊ុយរ៉ានីញូមដែលជាកត្តាគន្លឹះសម្រាប់ផលិតអាវុធនុយក្លេអ៊ែរនៅពេលដែលវិបត្តិនុយក្លេអ៊ែររបស់កូរ៉េខាងជើងហាក់បានធូរស្រាលអ៊ីរ៉ង់ស្រាប់តែគំរាមចង់ត្រឡប់ទៅចាប់ដើមកម្មវិធីនុយក្លេអ៊ែរយុទ្ធរបស់ខ្លួនវិញតើកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នឹងស្លាប់អាសាបង់ឬក៏យ៉ាងណាជាងបុផានឹងចូលខ្លួនមកឆ្លើយបំភ្លឺពីបញ្ហានេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនៅក្នុងសំណុំរឿងសេដ្ឋកិច្ចអាមេរិកនិងចិនក្រោយពីកិច្ចប្រជុំមូលនិធិរូបិយវត្ថុអន្តរជាតិ IMF និងធនាគារពិភពលោកបានបញ្ចប់ការពីថ្ងៃសៅរ៍ម្សិលមិញនៅទីក្រុង Washington រួចមករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកបានប្រកាសថាលោកអាចនឹងអញ្ជើញទៅធ្វើទស្សនកិច្ចនៅប្រទេសចិននាពេលខាងមុខដើម្បីពិភាក្សាលើរឿងសង្គ្រាមពាណិជ្ជកម្មរវាងចិននិងអាមេរិកលឹមស៊ីលជួងជួនសិកដីរីកានៅក្នុងកិច្ចប្រជុំ IMF និងធនាគារពិភពលោកប្រធាន IMF លោកស្រី Christine Lagarde បានសម្ដែងនូវការព្រួយបារម្ភចំពោះបញ្ហាសង្គ្រាមពាណិជ្ជកម្មរវាងចិននិងអាមេរិកដែលនេះអាចជាឥទ្ធិពលទៅលើការស្ដារសេដ្ឋកិច្ចពិភពលោកអង្គការ IMF បានព្យាករណ៍ថានៅក្នុងឆ្នាំ2018នេះសេដ្ឋកិច្ចពិភពលោកនឹងមានការកើនឡើងនៅ GDP សរុប 3.9% ចំពោះរឿងនេះលោកស្រី Lagarde បានលើកឡើងថាចំនួនពាណិជ្ជកម្មអាចនឹងធ្វើប៉ះពាល់ដល់អត្រាកំណើននេះហើយលោកស្រីបានជំរុញឲ្យប្រទេសនានាជៀសវាងការការពារនិយមលោកស្រី Lagarde បានគូបញ្ជាក់ផងដែរថាការដាក់ពន្ធគយដែលមានតម្លៃរាប់សិបពាន់លានរវាងអាមេរិកនិងចិនអាចនឹងមិនធ្វើឲ្យប៉ះពាល់ដោយផ្ទាល់ទៅលើសេដ្ឋកិច្ចពិភពលោកនោះទេប៉ុន្តែវាអាចធ្វើឲ្យមានការខូចខាតយ៉ាងធ្ងន់ធ្ងរក្នុងរយៈពេលវែងដោយសារបញ្ហានេះនឹងកាត់បន្ថយទំនុកចិត្តរបស់អ្នកវិនិយោគនៅក្នុងកិច្ចប្រជុំនេះប្រទេសមួយចំនួនបានរិះគន់យ៉ាងខ្លាំងចំពោះវិធានការដំឡើងពន្ធរបស់អាមេរិកប៉ុន្តែរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកលោកមូឈិនបានទទូចថាអាមេរិកមិនមែនព្យាយាមធ្វើសង្គ្រាមពាណិជ្ជកម្មសកលនោះទេអាមេរិកគ្រាន់តែចង់បង្កើតនូវភាពយុត្តិធម៌សម្រាប់ពាណិជ្ជកម្មរបស់ខ្លួនលោកមូឈិនបានបន្ថែមទៀតថានេះមិនមែនជារឿងការការពារនិយមនោះទេទោះជាយ៉ាងណាក្តីមិនយូរប៉ុន្មានបន្ទាប់ពីការអធិប្បាយរបស់លោកស្រី Lagarde លោកមូឈិនបានលើកឡើងថាលោកនឹងពិចារណាធ្វើទស្សនកិច្ចទៅប្រទេសចិនក្នុងគោលបំណងធ្វើកិច្ចចរចាដោះស្រាយបញ្ហារឿងសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរហើយថ្ងៃអាទិត្យនេះភាគីចិនក៏បានសម្ដែងនូវការគាំទ្រនិងស្វាគមន៍ចំពោះការធ្វើដំណើរទស្សនកិច្ចទៅប្រទេសចិនរបស់លោកមូឈិនផងដែរនៅប្រទេសជប៉ុនឯណោះវិញជនអន្តោប្រវេសន៍នៅមជ្ឈមណ្ឌលឃុំឃាំងមួយកន្លែងក្នុងប្រទេសជប៉ុនបានធ្វើកតកម្មអត់អាហារបន្ទាប់ពីអ្នកជាប់ឃុំជនជាតិឥណ្ឌាម្នាក់បានធ្វើអត្តឃាតដោយសារតែមិនបានទទួលសិទ្ធិជ្រកកោននៅប្រទេសជប៉ុនការធ្វើកតកម្មនេះកើតឡើងកាលពីថ្ងៃសុក្រកន្លងទៅយើងស្ដាប់លឹមស៊ីជួងបុរសជនជាតិឥណ្ឌាដែលបានធ្វើអត្តឃាតនោះមានឈ្មោះថាឌីបាកូម៉ាលោកបានទៅប្រទេសជប៉ុនក្នុងនាមជាជនភៀសខ្លួននយោបាយតែលោកត្រូវបានជាប់ឃុំនៅក្នុងមណ្ឌលឃុំឃាំងអន្តរប្រវេសន៍មួយកន្លែងដែលស្ថិតនៅភាគឥសាននៃទីក្រុងតូក្យូបន្ទាប់ពីលោកបានទៅដល់ជប៉ុនក្នុងរយៈពេលជិត1ឆ្នាំកន្លងមកយោងតាមសាក្សីដែលស្គាល់លោកគូម៉ានៅក្នុងមណ្ឌលខាងលើលោកគូម៉ាបានធ្វើអត្តឃាតបន្ទាប់ពីរូបលោកបានដឹងថា
រដ្ឋាភិបាលជប៉ុនបានបដិសេធចោលនូវពាក្យសុំសិទ្ធិច្រកោននិងពាក្យសុំចេញនៅក្រៅឃុំបណ្ដោះអាសន្នរបស់លោកបន្ទាប់ពីអ្នកឃុំជនជាតិឥណ្ឌារូបនេះបានធ្វើអត្តឃាតអ្នកជប់ឃុំប្រមាណ70នាក់នៅក្នុងមណ្ឌលនោះរួមទាំងអ្នកជប់ឃុំនៅក្នុងមណ្ឌលផ្សេងទៀតក្នុងប្រទេសជប៉ុនបានធ្វើកតកម្មអត់អាហារក្នុងគោលបំណងទាមទាររកដំណោះស្រាយនិងសិទ្ធិច្រកោនក្នុងចំណោមអ្នកជប់ឃុំដែលបានដាក់ស្នើចំនួន72,000កាលពីឆ្នាំមុនមានមនុស្សចំនួនតែ20នាក់ប៉ុណ្ណោះដែលទទួលបានសិទ្ធិច្រកោនកន្លងមកក្រុមសកម្មជននិងអ្នកការពារសិទ្ធិមនុស្សក៏បានរិះគន់ផងដែរចំពោះវិធានការដ៏តឹងរ៉ឹងរបស់រដ្ឋាភិបាលជប៉ុនក្នុងសំណុំរឿងសិទ្ធិច្រកោនរបស់ជនភៀសខ្លួនពួកគេបានទាមទារឲ្យមានការកែប្រែនៅប្រព័ន្ធឃុំឃាំងអន្តោប្រវេសន៍ដែលរួមមានដូចជាការបញ្ចប់ការឃុំឃាំងរយៈពេលវែងនិងការលម្អសេវាកម្មសុខភាពនៅក្នុងមណ្ឌលជាដើមរដ្ឋាភិបាលជប៉ុនបានដឹងថាអ្នកដែលជាប់ឃុំនៅក្នុងមណ្ឌលឃុំឃាំងនោះភាគច្រើនជាជនអន្តោប្រវេសន៍សេដ្ឋកិច្ចនិងមួយចំនួនជាជនភៀសខ្លួននយោបាយជាទូទៅអ្នកជាប់ឃុំទាំងនេះអាចនឹងត្រូវនិរទេសចេញប៉ុន្តែពួកគេភាគច្រើនកំពុងព្យាយាមសុំសិទ្ធិច្រកោនហើយមួយចំនួនទៀតដាក់ពាក្យសុំនៅក្រៅឃុំបណ្ដោះអាសន្នខណៈពេលដែលពាក្យសុំច្រកោនរបស់ពួកគេកំពុងស្ថិតក្រោមការត្រួតពិនិត្យសមាគមជនភៀសខ្លួនជប៉ុនដែលហៅកាត់ថា JAR បានឲ្យដឹងថាបច្ចុប្បន្នអ្នកជាប់ឃុំទាំងអស់មានប្រមាណ 1,000 នាក់ហើយករណីឃាតកម្មរបស់អ្នកជប់ឃុំនេះមិនមែនជាករណីទី1នោះទេករណីស្តៀងគ្នាបានកើតឡើង7ដងរួចមកហើយនៅក្នុងប្រទេសជប៉ុនចាប់តាំងពីឆ្នាំ2010មកនៅអាហ្វហ្គានីស្ថានមនុស្សយ៉ាងហោចណាស់31អ្នកស្លាប់និងជាង50អ្នកផ្សេងទៀតរងរបួសនៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកអត្តឃាតនៅខាងក្រៅការិយាល័យចុះឈ្មោះបោះឆ្នោតក្នុងរដ្ឋធានីកាប៊ូលភ្លាមៗក្រោយការបំផ្ទុះគ្រាប់បែកអត្តឃាតនោះក្រុមអង្គការរដ្ឋឥស្លាមបានចេញមុខមកប្រកាសទទួលខុសត្រូវភ្លាមដែរសូមជម្រាបជូនថាប្រទេសអាហ្វហ្គានីស្ថានកំពុងតែរៀបចំឲ្យមានការចុះឈ្មោះបោះឆ្នោតនៅទូទាំងប្រទេសគណៈការបោះឆ្នោតថ្នាក់ជាតិនឹងរំកិលចូលមកដល់នៅខែតុលាខាងមុខជាការបោះឆ្នោតដែលត្រូវបានពន្យារពេលម្ដងហើយម្ដងទៀតដោយសារតែអស្ថិរភាពនយោបាយអ្នកនាងដូចបានជម្រាបជូនព័ត៌មានមុននេះបន្តិចហើយថាភាពតានតឹងរវាងអាមេរិកនិងអ៊ីរ៉ង់បានកើនឡើងមួយកម្រិតទៀតបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បានគម្រាមថានឹងត្រឡប់ទៅចម្រើនធាតអ៊ុយរ៉ានីញូមប្រសិនបើលោកដូណាត្រាំដកអាមេរិកចេញពីកិច្ចព្រមព្រៀងអន្តរជាតិស្តីពីនុយក្លេអ៊ីរ៉ង់ជាងបុផាសូមចូលខ្លួនមកពន្យល់សំណុំរឿងនេះជូនលោកអ្នកស្ដាប់ជម្រាបសួរបុផាចា៎ចា៎ជម្រាបសួររចនាចាបុផាហេតុអ្វីបានជាអ៊ីរ៉ង់គម្រាមចង់ចម្រើនធាតអ៊ុយរ៉ានីញូមនេះនៅពេលនេះចា៎ចាររចនារដ្ឋាភិបាលអ៊ីរ៉ង់បានប្រើពាក្យគម្រាមមកចង់ចម្រើនសារធាតុអ៊ុយរ៉ាញូមនៅពេលនេះពីព្រោះថានឹងមិនយូរថ្ងៃទៀតទេលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនឹងត្រូវសម្រេចចិត្តសារជាថ្មីថាតើត្រូវបន្តព្យួរទណ្ឌកម្មសេដ្ឋកិច្ចទៅលើអ៊ីរ៉ង់ឬមួយក៏ត្រូវដើរចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់អ៊ីរ៉ង់លោកដូណាល់ត្រាំនេះរចនាគឺបាននិយាយទុកពេលឲ្យមហាអំណាចនៅអឺរ៉ុបនឹងដាក់សម្ពាធទៅលើអ៊ីរ៉ង់មុនពេលដែលលោកត្រូវសម្រេចចិត្តនៅថ្ងៃទី12ឧសភាខាងមុខប្រទេសហត្ថលេខីផ្សេងទៀតដូចជាបារាំងចិនរុស្ស៊ីអាល្លឺម៉ង់និងអង់គ្លេសជាដើមវិញរចនាបានប្រមានរួចហើយពីគ្រោះថ្នាក់នៃការរលាយបាត់នៃកិច្ចព្រមព្រៀងដែលជួយធានាមិនឲ្យអ៊ីរ៉ង់នឹងបង្កើនកម្មវិធីផលិតនុយក្លេអ៊ែរយុធាសូមបញ្ជាក់ថារចនាការពីខែមករាដើមឆ្នាំនេះនៅពេលដែលលោកដូណាល់ត្រាំត្រូវជូនដំណឹងទៅសភាអាមេរិកពីជំហរយល់ឃើញរបស់លោកទៅលើសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់គឺថាលោកដូណាល់ត្រាំនឹងបាននិយាយថាលោកនៅមិនទាន់សម្រេចចិត្តដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរនៅឡើយទេលោកចង់ទុកពេលចុងក្រោយឲ្យប្រទេសហត្ថលេខីផ្សេងទៀតដូចជាបារាំងអាល្លឺម៉ង់ហើយនិងអង់គ្លេសទៅសាររើចរចាឡើងវិញជាមួយនឹងអ៊ីរ៉ង់ពីលក្ខខណ្ឌមួយចំនួនដែលលោកដូណាល់ត្រាំនឹងបានវិតម្លៃថាធូររលុងហើយនឹងផ្តល់ឱកាសឲ្យអ៊ីរ៉ង់នឹងអាចមានសមត្ថភាព
ផលិតអាវុធនុយក្លេអ៊ែរទៅតាមកិច្ចព្រមព្រៀងឆ្នាំ2015រចនាអ៊ីរ៉ង់គឺបានយល់ព្រមផ្អាកមិនចម្រើនសារធាតុអ៊ុរ៉ាញូមរហូតដល់ឆ្នាំ2025ក៏ប៉ុន្តែអាមេរិករបស់លោកដូណាល់ត្រាំវិញគឺចង់ឲ្យអ៊ីរ៉ង់ឈប់ចម្រើនធាតុអ៊ុរ៉ាញូមជារៀងរហូតតែម្ដងមួយវិញទៀតដែររចនាពាក្យគម្រាមរបស់ប្រមុខការបរទេសអ៊ីរ៉ង់នេះគឺធ្វើឡើងនៅតែ2ថ្ងៃមុននៃទស្សនកិច្ចផ្លូវរដ្ឋរបស់ប្រធាននាយកដ្ឋានបារាំងលោកអេម៉ានីអែលម៉ាក្រុងនៅសហរដ្ឋអាមេរិកគេវិតម្លៃថាលោកម៉ាក្រុងដែលនឹងជួបលោកដូណាល់ត្រាំនៅថ្ងៃច័ន្ទស្អែកនេះរចនាអាចនឹងទៅបញ្ចុះបញ្ចោសារជាថ្មីប្រធាននាយកដ្ឋានអាមេរិកកុំឲ្យដកអាមេរិកនឹងចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់លោកដូណាល់ត្រាំប្រហែលជានឹងត្រូវនិយាយពីរឿងកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នេះសារជាថ្មីម្ដងទៀតដែររចនាជាមួយនឹងនាយករដ្ឋមន្ត្រីអាល្លឺម៉ង់អង់គ្លាមេកែលដែលត្រូវធ្វើទស្សនកិច្ចនៅទីក្រុង Washington នៅថ្ងៃសុក្រសប្តាហ៍ក្រោយរចនាចាត្រឡប់ទៅចម្រើនធាតុអ៊ុយរ៉ានីញូមមានន័យថាអ៊ីរ៉ង់នឹងលែងគោរពធ្វើតាមកិច្ចព្រមព្រៀងតទៅទៀតឬក៏យ៉ាងណាបុផាតើអ៊ីរ៉ង់នឹងអាចមានសមត្ថភាពផលិតចម្រើនធាតុអ៊ុយរ៉ានីញូមកម្រិតខ្ពស់ដើម្បីផលិតអាវុធនុយក្លេអ៊ែរដែរឬទេចាចាស់រចនានៅថ្ងៃម្សិលមិញរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បញ្ជាក់ឲ្យថាបើសិនជាលោកដូណាល់ត្រាំប្រកាសជាផ្លូវការដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នោះអ៊ីរ៉ង់វិញក៏នឹងមិនអាចនៅបន្តគោរពកិច្ចព្រមព្រៀងតែម្នាក់ឯងនោះទេអ៊ីរ៉ង់នឹងចាប់ផ្ដើមសកម្មភាពចម្រើនសារធាតុអ៊ុរ៉ាញូមរបស់ខ្លួនឡើងវិញគេមិនដឹងថាដោយប្រើពាក្យគម្រាមបែបនេះតើប្រមុខការបរទេសអ៊ីរ៉ង់នឹងកំពុងតែចង់មានន័យថាអ៊ីរ៉ង់នឹងត្រឡប់ទៅចម្រើនធាតុអ៊ុរ៉ាញូមកម្រិតខ្ពស់ដែលអាចគេយកទៅប្រើសម្រាប់កម្មវិធីនុយក្លេអ៊ែរយុទ្ធាដែរឬក៏យ៉ាងណានោះទេតាមកិច្ចព្រមព្រៀងឆ្នាំ2015រចនាអ៊ីរ៉ង់គឺមានសិទ្ធិចម្រើនធាតុអ៊ុរ៉ាញូមត្រឹមតែកម្រិត 5% ប៉ុណ្ណោះសម្រាប់សកម្មភាពនុយក្លេអ៊ែរស៊ីវិលដូចជាដើម្បីផលិតថាមពលអគ្គិសនីជាដើមក្រុមប្រទេសលោកខាងលិចគឺបានហាមឃាត់អ៊ីរ៉ង់មិនឲ្យចម្រើនសារធាតុអ៊ុយរ៉ាញូមកម្រិតចាប់ពី 20% ឡើងនោះទេពីព្រោះថាអ៊ុយរ៉ាញូមចម្រើនចាប់ពីកម្រិត 20% រហូតដល់ 80% រចនាគឺអាចគេយកទៅប្រើសម្រាប់ផលិតបាននៅក្របាច់នុយក្លេអ៊ែរនៅក្នុងកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់គឺថាអ៊ីរ៉ង់ត្រូវតែបញ្ជូននៅសារធាតុអ៊ុយរ៉ាញូមរបស់ខ្លួននោះទៅចម្រើននៅក្នុងទឹកដីបរទេសគឺមិនអាចមានសិទ្ធិធ្វើនៅក្នុងស្រុកនោះទេសម្រាប់អ្នកជំនាញរុស្ស៊ីវិញអ៊ីរ៉ង់ចំណាទោះបីជាអ៊ីរ៉ង់គម្រាមថានឹងត្រឡប់ទៅចម្រើនសារធាតុអ៊ុយរ៉ាញូមយ៉ាងសកម្មក្តីបើសិនជាអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងនោះក៏ប៉ុន្តែគេមិនជឿថាអ៊ីរ៉ង់នេះរចនានឹងអាចមានសមត្ថភាពចម្រើនសារធាតុអ៊ុយរ៉ាញូមកម្រិតខ្ពស់ជាង 20% ដោយខ្លួនឯងនៅពេលនេះទេអ៊ីរ៉ង់គឺត្រូវការពេលវេលាយូរទៀតដើម្បីអាចមានសមត្ថភាពចម្រើនសារធាតុអ៊ុយរ៉ាញូមសម្រាប់កម្មវិធីនុយក្លេអ៊ែរយុទ្ធារចនាចាបុផាអាមេរិកក្រោមអាណត្តិរបស់លោកអូបាម៉ាបានស្វិតស្វាញចរចាជាមួយអ៊ីរ៉ង់រហូតឈានសម្រាប់ទៅបានកិច្ចព្រមព្រៀងដែលនៅក្នុងនោះអ៊ីរ៉ង់បានយល់ព្រមបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនជាថ្នូរទៅនឹងការដកទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិហើយនឹងអាមេរិកប៉ុន្តែផ្ទុយមកវិញអាមេរិករបស់លោកដូណាល់ត្រាំបានគំរាមរង់លើកថានឹងដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរបើសិនគេមិនសាររើកិច្ចព្រមព្រៀងដែលលោកត្រាំយល់ឃើញថាលំអៀងផ្ដល់ប្រយោជន៍ទៅឲ្យអ៊ីរ៉ង់ទីនោះមើលទៅបុផាថាតើលោកដូណាល់ត្រាំអាចដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែរឬទេចា៎ចារចនាតាំងតែពីមុនចូលកាន់តំណែងជាប្រធាននាយកដ្ឋានអាមេរិកនេះលោកដូណាល់ត្រាំគឺមានអរិភាពរិះគន់កិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ដែលលោកចាត់ថាជាកិច្ចព្រមព្រៀងដ៏អាក្រក់បំផុតក៏ប៉ុន្តែប្រមាណដងមកហើយគឺរាល់លើកដែលលោកត្រូវតែជួនដំណឹងទៅសភាអាមេរិកពីរឿងនុយក្លេអ៊ែរអ៊ីរ៉ង់នោះគឺថាលោកដូណាល់ត្រាំគឺតែងតែធ្វើសម្បទានមិនប្រកាសដកអាមេរិកចេញពីកិច្ចព្រមព្រៀងដែលគ្រប់គ្រងដោយសហគមន៍អន្តរជាតិលើកលែងតែអាមេរិកហើយនិងអ៊ីស្រាអែលនោះទេក៏ប៉ុន្តែនៅថ្ងៃទី12ឧសភាខាងមុខរចនាគេបារម្ភថាលោកដូណាល់ត្រាំអាចនឹងលែងធ្វើដូចមុនពលគឺអាចដាច់ចិត្តសម្រាប់ដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់មែន
ក៏ប៉ុន្តែមុននឹងធ្វើការសម្រេចចិត្តចុងក្រោយណាមួយនោះរចនាលោកដូណាល់ត្រាំនោះក៏មិនបានបិទផ្លូវដើរនោះដែរលោកបានទាមទារថាបើសិនជាគេមិនអាចសើរើកិច្ចព្រមព្រៀងឆ្នាំ2015នោះប្រទេសហត្ថលេខីផ្សេងទៀតក៏ត្រូវតែអាចចរចាជាមួយនឹងអ៊ីរ៉ង់ដើម្បីធ្វើកិច្ចព្រមព្រៀងបំពេញបន្ថែមដែលនៅក្នុងនោះអ៊ីរ៉ង់ត្រូវតែបញ្ឈប់តែម្ដងនៅកម្មវិធីផលិតមីស៊ីលដែលគ្រោះថ្នាក់ដល់អ៊ីស្រាអែលសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់បារាំងអាល្លឺម៉ង់និងអង់គ្លេសរចនាដែលមិនចង់ឲ្យកិច្ចព្រមព្រៀងនុយក្លេអ៊ីអ៊ីរ៉ង់ស្លាប់បាត់រូបរាងដោយសារតែអាមេរិកដកខ្លួននោះគឺថាបានយកចិត្តអាមេរិកវិញដោយបានបញ្ចេញសម្លេងរិះគន់អ៊ីរ៉ង់នៅក្នុងរឿងបាញ់មីស៊ីលបាញ់សាកល្បងមីស៊ីលរបស់អ៊ីរ៉ង់ហើយរឿងអន្តរកម្មយុទ្ធរបស់អ៊ីរ៉ង់ទៅក្នុងចំនួនសង្គ្រាមស៊ីវិលនៅក្នុងតំបន់ដើមបូព៌ាសម្រាប់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់វិញរចនាការប៉ុនប៉ងរបស់ថ្នាក់ដឹកនាំបរទេសដើម្បីបញ្ចុះបញ្ចូលលោកដូណាល់ត្រាំគឺជារឿងខាត់បងពេលវេលាដោយដកអាមេរិកចេញពីកិច្ចព្រមព្រៀងអន្តរជាតិលោកនេះគឺថាលោកប្រធាននៃតំណាងអាមេរិកដូណាល់ត្រាំនឹងគឺនឹងអាចធ្វើឲ្យគេបាត់បង់នៅចំនួនជឿទុកចិត្តទៅលើរដ្ឋាភិបាលអាមេរិកហើយក៏នឹងអាចអន្តរាយដល់ការចរចានានាដូចជាជំនួបកម្ពុជាអាមេរិកហើយនឹងកូរ៉េខាងជើងជាដើមរចនាប្រមុខការបរទេសអ៊ីរ៉ង់បាននិយាយថាដោយដកអាមេរិកចេញពីកិច្ចព្រមព្រៀងនោះលោកដូណាល់ត្រាំគឺនឹងអាចបង្ហាញសារមួយដែលថាគេនឹងមិនអាចធ្វើកិច្ចព្រមព្រៀងមកចាត់ណាមួយជាមួយនឹងអាមេរិកដូចទេពីព្រោះថានៅទីបំផុតទៅនៅក្រៅកិច្ចព្រមព្រៀងអាមេរិកតែងតែគិតថាអ្វីដែលខ្លួនធ្វើគឺត្រឹមត្រូវចំណែកអ្នកដទៃធ្វើគឺតែងតែខុសមិនល្អដែលគេអាចចរចាសើរើឡើងវិញបានគ្រប់ពេលវេលាចា៎ចាអរគុណបុប្ផាសម្រាប់បទអន្តរកម្មនារីត្រីនេះជុំវិញសំណុំរឿងកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់